គឺសក្តារឆ្នាំ2012ដោយតទៅមួយព័ត៌មានជាតិអន្តរជាតិនិងតំណាងពិសាកុំដោយខ្ញុំបាទអង្គរទីនិងអ្នកស្រីភិនសូណានេតិកំណាប់ជាមួយអ្នកគ្រូផាណានេតិប្រវត្តិសាស្ត្រខ្មែរនិងវិទ្យការបជាពលរដ្ឋដែលមានការចូលរួមដោយមានពិសេសគឺលោកស្នងការលោលប៉ូលីសលោកខេណិតលវ៉ាលី ហើយបន្ទាប់នេះខ្ញុំបាទសូមគ្រប់អញ្ជើញអស់លោកលោកស្រីនិងប្រិយមិត្តតាមដានកម្មវិធីទូរទស្សន៍សម្លេងខ្មែរអមេរិកានរបស់យើងដូចតទៅចា៎ហើយជាដំបូងនេះនាងខ្ញុំមានព័ត៌មានដើម្បីយកមកជម្រាបជូនដល់បងប្អូនទាំងអស់ចា៎ព័ត៌មាននេះដែលមានចំណងជើងថាពលរដ្ឋទាមទារការអនុវត្តគោលការណ៍ស្មារតីភាពគ្នាចំពោះមុខច្បាប់ចា៎ ពលរដ្ឋរងគ្រោះដោយសារបញ្ហាដីធ្លីមន្ត្រីសង្គមស៊ីវិលនិងអ្នកច្បាប់បានហៅប្រព័ន្ធច្បាប់នៅកម្ពុជាថាមិនបានអនុវត្តឲ្យស្មើភាពគ្នារវាងអ្នកក្រីក្រនិងអ្នកមានអំណាចនោះទេការលើកឡើងដូច្នេះបន្ទាប់ពីមានការបាញ់រះទៅលើវងកតកដែលទាមទារដំឡើងថ្លៃបាយនិងថ្លៃធ្វើដំណើររបស់កម្មកររោងចក្រនានាក្នុងតំបន់សេដ្ឋកិច្ច ពិសេសក្រុងបាវិតកាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2012ករណីនេះបានបង្កឲ្យកម្មការនីបីអ្នករងរបួសហើយរហូតមកដល់ពេលនេះគេនៅពុំទាន់ចាប់ជនប្រព្រឹត្តដែលគេសង្ស័យថាជាអតីតអភិបាលក្រុងបាវិតនោះមកដល់ទីតូកនៅឡើយពលរដ្ឋដែលធ្លាប់ជាប់ពន្ធនាគារដោយសារការតវ៉ាការពៀបផ្ទះសម្បែងនិងដីធ្លីបានលើកឡើងថា ការអនុវត្តច្បាប់លើពលរដ្ឋក្រីក្រនិងអ្នកមានអំណាចមានភាពផ្ទុយស្រឡះដូចជាករណីបាញ់កម្មករនៅក្រុងបាវិតនោះជាដើមខុសគ្នាត្រង់ថាពេលកើតមានអំពើហិង្សាក្នុងវងបាតកម្មក្តីឬកោតកម្មក្តីពលរដ្ឋក្រីក្រត្រូវអាជ្ញាធរចាប់ឃុំខ្លួនភ្លាមទោះត្រូវក្តីឬខកក្តីប៉ុន្តែបើអ្នកមានអំណាចនោះវិញទោះប្រើអំពើហិង្សាលើពលរដ្ឋ ដោយខុសច្បាប់យ៉ាងណាគឺពុំមានការចាប់ខ្លួនភ្លាមៗនៅឡើយពួកគេចាត់ទុកថាទង្វើបែបនេះជាភាពអយុត្តិធម៌ដែលកើតជារឿយៗនៅក្នុងសង្គមលោកសំលៀបជាតំណាងប្រជាពលរដ្ឋរស់នៅឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបលោកធ្លាប់ជាប់ពន្ធនាគារអរិយាពេល2ឆ្នាំដោយសារចំនួនដណ្ដើមដីស្រែប្រាំងនៅក្នុងឃុំលោកសំលៀបបន្តថាអរិយាពេល2ឆ្នាំនៃការជាប់ឃុំ តុលាការគ្រប់ជាន់ថ្នាក់មិនបានរកឃើញទោសកំហុសណាមួយប្រឆាំងរូបលោកឡើយលោកថាលោកហួសចិត្តនឹងនយោបាយពីកិច្ចការរបស់តុលាការនៅស្រុកខ្មែរណាហើយលោកក៏បានបន្តទៀតថាយើងចង់បានសេរីភាពហើយឲ្យវាសមស្របទៅនឹងច្បាប់ដែលគេហៅថាជាអំណាចលទ្ធិប្រជាធិបតេយ្យហើយខ្ញុំនិយាយទៅដូចជាកាត់កន្ទុយបញ្ចុកមាត់អញ្ញាសឹកទាំងអស់វាដូចជាទៅនឹងរបបបីឆ្នាំប្រាំបី8ខែ20ថ្ងៃយើងកំពុងតែស្អប់របបនេះឯងហើយរររូបខ្ញុំមិនគួរនឹងនិយាយនឹងមិនដឹងនិយាយថាម៉េចវាហួសនឹងនិយាយចាស់ចំណែកឯលោកពុទ្ធសាមានជាពលរដ្ឋនៅបូរីកេឡាកណ្ដាលរាជធានីភ្នំពេញដែលកំពុងមានចំនួនដីធ្លីជាមួយក្រុមហ៊ុនផានអ៊ីមិចនោះបានលើកឡើងដែរថាជារឿយៗនៅពេលមានអ្នកដែលមានប្រាក់មានអំណាចបានប្រព្រឹត្តល្មើសអាជ្ញាធរហាក់ ដោយជាមិនសូវមានវិធានការតាមច្បាប់នៅឡើយលោកបានបន្តទៀតថាបើនិយាយទៅវាអយុត្តិធម៌សម្រាប់ខ្ញុំណាស់ប៉ុន្តែថាយើងជារាសាមញ្ញមិនដូចជាគេមានលុយមានអំណាចដូចជាពិបាកនិយាយត្រង់ទៅប្រហែលជាគេមិនហ៊ានធ្វើគេធ្វើបានតែរាសក្រីក្រតូចទៀតចង់ឲ្យពួកគេផ្លាស់ប្ដូរដោយគោរពច្បាប់ទាំងអស់គ្នាអ្នកតូចអ្នកធំធ្វើខុសធ្វើត្រូវមានទោសភ្លាមៗដូចគ្នា អង្គការសង្គមស៊ីវិលក្នុងស្រុកនិងអន្តរជាតិបានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី15 ខែមីនាឆ្នាំ2012ដោយជំរុញឲ្យអាជ្ញាធរផ្ដន្ទាទោសជនល្មើសដែលបាញ់រះទៅលើកម្មករពួកគេទាមទារឲ្យអាជ្ញាធរអនុវត្តគោលការណ៍ស្មារតីភាពគ្នាចំពោះមុខច្បាប់ដោយដែលធានាក្នុងរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់រដ្ឋអ្នកស្រីធីដាខិនាយកប្រតិបត្តិអង្គការសិលការមានប្រសាសន៍ថា ជនល្មើសគួរត្រូវចាប់ខ្លួនបើពុំដោះសោតនឹងខ្លាចជាគំរូអាក្រក់សម្រាប់សង្គមខ្មែរនាពេលបច្ចុប្បន្ន
Look, Chuk Mandat, at that Apiba Krong Bavat. Ban Chol Tabum Plu, Dysnat Snat, no Tolaka, Kat Swiring, Goo, no Mutangai Munkakum Nut. One tie Tolaka, and Ban Kum Klun, Montrey Minam Nad no Lai. Karanai, Ban Munkat, I mean Pip Jamaji Chad, the Knong Rongbong Satir and Achun, Nung Net Klomberka, and the Watch Bat no Campuchi. Prairie Anya Tolaka, Kat Swiring, look hung bunchier. Mình ăn thịt bay cho loài top nâng chấm ngon nửa tê. Đại con ta bên chị giang khai thả, lột ban thưa tám để tệ vị thể. Lột cơ ban bắt được sai bò ra miên đại thả, lột chụp bằng đất ban xa ra phiếp thả, ban nhà rác tờ lơ cớm cầm cỏ. Bà tu chìa bài bà ná, lột hình bên chìa ác an thả, lột nơi mình toàn cầm nọt bọt trao tờ lơ chân phong sáy, cứ lột chụp bằng đất lào đòi trớ rông chấm ca sợp xua bằng thảm tiệt. Các vị ngay tư đọc bầy, hai mươi nia chnam pi pon dap pi kam karani pi nea khnong chnam bay nea dai rong robu da sa ka bany reh neu khnong pel lai to va neu khnong rong cha kau ve khnong krong bavat khaet swai rieng ban padang adat apiba krong bavat lok chuk bandit neu tala ka khaet swai rieng pi bot manukhet lok me tv sok sam eun niyuk pratibat ongka krong nea chbab ka pi sat kampuchea lok Tha chia nhấp nhối ca bình dịa bê khnông ca chọt bà cánh cư chi à nhà thô phía dìm phạc đô bọt chọt. Khnông nút bọt chọt mà nụ khít tay anh trơ phạc đô tới chi bọt bằng cô rồi bù xa nàm. Bà tu chi giang ná, lột thà, cả rần này bánh ra tới lơ ca mà con ní, cú tay trơ không khuôn chân là bớt, chi môn sân tớp thua ca sơ bằng kết chạy cào. Lột sốc xung ướn, ba mi bà xa thà, thoa mà đá, Bà sân ọt không mình chấn, chẳng tại tổ xa ràl. Chôn cá bệnh viết, à nhá chẳng tiếng thà, chị bắt bằng có rộ bố xa nàm. Bên tay chấm đọc mùi trăng chè, bánh chấm đàm trung mên, thu lúc tờ kháng kào tiệt. Bà anh chấn mình à chị bắt hăng xa bàn tê, thu lúc suốt hơi nụ. Tam phất bà bánh bị kào anh chấn, trời đặc cục tăng bởi dũ hỏi. Đôi chi mình chăng lực... Sao bà phải tớ? Đôi chi mình chăng lực tất chất, Aoi chào krom, ạc vọt chấp bắp, đi tệ bị thi tăng tài anh tệ có bằng tay. Trời xa mà phiếp khỉa, tay mình mến xa mà phiếp thả. Nẹ thân ngôn, nẹ, xa mà phải tớ, nẹ muốn thân ngôn, mạch con nẹ kào xa ràl. Bà xanh khăn ông chấp bắp, ạch đặt xa ràl bán ok, dọc xa ràl. Tay nẹ kró, nẹ miên, nẹ thông, nẹ tối trời xa ràl đổi khỉa. Nơi khăn ông krom pro một toàn thầm mây, bắt mà nụ khiết rư bắt. Khi ta cắm, smile mà nụ, khi đòi ạ chê ta ná. Chân là mơ, ạ cho bốn thân nha kia bị đọc tới đọc răm cho nằm. Châm nay ạ bật, ông bơ hăng xá, cư ca bằng co rộ bố xa nám, ạ miên tốt, bì mùi cho nằm tới bầy cho nằm. Bà phốp đã xin lập đằng lột chút bằng đất, đi dê đòi mình bằng chênh chmua. Ai đằng thà, ạ đất ạ bì ba krong bà vật rụp ní. Chia nẹ đại xin lập nâng mần trây chôn khu, rốt tha bì ba Campuchia, đại miên thần nạ ព័ត៌មានពីវិទ្យុអេស៊ីសរ៉ៃដដែលរីកាដោយអ្នកស្រីម៉ៅសុធានីស្ដីអំពីខ្មែរអាមេរិកកាន់រំលឹកវិញ្ញាណក្ខន្ធអ្នកតស៊ូប្រឆាំងវៀតណាមនេះគឺជាលើកទី1ហើយដែលគណៈកម្មការខ្មែរអាមេរិកកាន់នាំគ្នាប្រពខ្វើពិធីបុណ្យខួបលើកទី42នៃរបបសាធារណរដ្ឋខ្មែរក្នុងចំណោមពលរដ្ឋខ្មែរអាមេរិកកាន់ប្រមាណជាង200នាក់ ដែលបានមកជួបជុំគ្នាប្រពខួបរំលឹកថ្ងៃ18មិនិនាការពីរដ្ឋត្រីថ្ងៃសៅរ៍ទី17មិនិនាក្នុងរដ្ឋវីជីញ៉ាគឺមានអតីតទាហានខ្មែរជើងទឹកជើងគោកនិងជើងអាកាសនៃរបបសាធារណរដ្ឋខ្មែរក្នុងទសវត្សរ៍ដើមឆ្នាំ1970ចិត្តមួយនាក់បានមកធ្វើដំណើរពីរដ្ឋមួយចំនួននៅសហរដ្ឋអាមេរិក លោកគុតចាន់លីប្រធានគណៈកម្មការខ្មែរអាមេរិកកាំងដែលបានចាត់ចែងឲ្យមានជាពិធីរំប្រារព្ធខួបរំលឹកថ្ងៃទី18មីនាបានមានប្រសាសន៍ថាគោលដៅសំទោបាន គោលដៅសំខាន់គឺដើម្បីរំលឹកដឹងគុណដល់យុទ្ធជនខ្មែរដែលបានពលីជីវិតនិងដឹងគុណដល់ពលរដ្ឋសម័យ
nâng prasa song ka pi chumnuan satherana rat chumnuan sat dak nom doy luk lunnol da mien phiep khlahan hien to su prachang nâng ka chlien pien robos krom tihien vietnam ka pi chnam 1970 tup leuk ti 1 samrap khup leuk ti 42 dambei ramlek dol yotachon khmae jeung chumnuan 18 mania chnam 1970 ដែលបានលះបង់ជីវិតនេះយើងយល់ឃើញថានេះគឺជាកាយវិការដ៏សំខាន់ណាស់ជាសក្ខីភាពនៃសេចក្តីស្នេហាជាតិនៃកងទ័ពទាំងបីមានជើងទឹកជើងគោកនិងជើងអាកាសដែលបានរួមជាមួយប្រជាពលរដ្ឋមានវិសិទ្ធប្រសងដែលមានកម្បិតពុទ្ធហើយហ៊ានងើបឡើងតស៊ូប្រឆាំងទាហានវៀតកុងដែលឈ្លានពានប្រទេសខ្មែរឆ្នាំ 1970 ការប្រពខូបរំលឹកវិញ្ញាណក្ខន្ធជនជាតិខ្មែរថ្ងៃទី 18 មីនានេះគឺរៀបចំធ្វើឡើងនៅក្លឹបសហគមន៍ដ៏ធំមួយឈ្មោះ The Stirling Rutan Club នៅក្រុង Stirling រដ្ឋ Virginia លោកគុចចន្ទលីថ្លែងបន្តទៀតថាពិធីនេះបានចាប់ផ្ដើមពីម៉ោង 7 ល្ងាចដែលមានការដង្ហែក្បួននៃអតីតក្រុមទាហានខ្មែរចំនួន 00 ការសម្ដែងរបាំជូនពរនិងការប្រគំតន្ត្រីសម័យកំដររួមលេងកំសាន្តរហូតដល់ចប់កម្មវិធីនៅពេលម៉ោង12រំលងអធ្រាត្រមានព្រាត់ខ្មែរជាង200នាក់មកពីរដ្ឋផ្សេងៗបានមកចូលរួមរំលឹកនេះដោយពោពេញទៅដោយទឹកចិត្តស្នេហាជាតិនិងដោយមនោសញ្ចេតនាយើងដង្ហែទង់ជ័យសាធារណរដ្ឋមានការគ្រប់ទង់ជាតិខ្មែរ ទង់ជាតិអាមេរិកាំងនិងការដង្ហែរបស់កងទ័ពខ្មែរជើងទឹកជើងគោកនិងជើងអាកាសដើម្បីបង្ហាញដល់អ្នកដែលមកចូលរួមផងដែរក្រុមគណៈកម្មការខ្មែរអាមេរិកាំងនៅសហរដ្ឋអាមេរិកបានចាត់ចែងវិធានពិធីរំលឹកដឹងគុណនេះបានឲ្យដឹងថាក្នុងចំណោមអ្នកចូលរួមជាង 200 នាក់គឺមានការថ្លែងសន្ទរកថារំលឹកនៅប្រវត្តិថ្ងៃទី 18 មីនា នឹងការតស៊ូរបស់ពលរដ្ឋខ្មែរដោយអតីតនីតិហានជាងទឹកជាងគោកនិងជាងអាកាសនឹងមានដឹកនាំសហគមន៍ខ្មែរមួយចំនួនទៀតផងដែរថ្ងៃ 18 មីនា ឆ្នាំ 1970 គឺជាថ្ងៃលោកសេនាប្រមុខលន់នល់ដែលជាមនុស្សជំនិតរបស់សម្តេចព្រះនរោត្តមសីហនុដឹកនាំរដ្ឋប្រហារទម្លាក់ព្រះអង្គពីអំណាចជាប្រមុខរដ្ឋាភិបាលក្រុមរបស់លោក ព្រះអង្គពីអំណាចទាហាននៃរបបសាធារណរដ្ឋដឹកនាំដោយលោកដូណាល់បានធ្វើយុទ្ធនាការបណ្ដេញកងទ័ពវៀតណាមចេញពីប្រទេសកម្ពុជាចា៎ហើយខ្ញុំក៏មានព័ត៌មានជាបន្តទៅទៀតដើម្បីនឹងជម្រាបជូនចា៎ អ្នកខ្លំមើលព្រំដែនព្រៃកុនការចុះហត្ថលេខាផ្លាស់ប្តូរដីរវាងខ្មែរនិងវៀតណាមគណៈកម្មាធិការកិច្ចការព្រំដែនកម្ពុជានិងគណៈកម្មាធិការកិច្ចការព្រំដែនប្រទេសវៀតណាមបានចុះហត្ថលេខារួមគ្នាលើកិច្ចព្រមព្រៀងចំនួន 2កាលពីថ្ងៃទី 14 ខែមិនិនាឆ្នាំ 2012កិច្ចព្រមព្រៀងទាំងពីរនេះមួយគឺតាក់ទងនឹងការទទួលជំនួយពីភាគីវៀតណាមនិងការអនុវត្តលើអ អនុសារណៈយោគយល់គ្នាឆ្នាំ 2011 ស្ដីពីការផ្លាស់ប្តូរដីមួយចំនួននៅតាមបណ្ដោយព្រំដែនកម្ពុជានិងវៀតណាមអ្នកខ្លុំមើលព្រំដែនកម្ពុជាបានរិះគន់ថាការចុះហត្ថលេខារួមគ្នាលើកិច្ចព្រមព្រៀងទទួលជំនួយពីភាគីវៀតណាមនិងការអនុវត្តលើអនុសារណៈស្ដីពីការផ្លាស់ប្តូរដីមួយចំនួននៅតាមបណ្ដោយព្រំដែនកម្ពុជានិងវៀតណាមនោះ គឺពុំមានប្រយោជន៍ដល់ប្រទេសកម្ពុជាទេផ្ទុយទៅវិញធ្វើឲ្យកម្ពុជាខាតបង់ទឹកដីដោយសារបង្គោលព្រំដែនកម្ពុជាដែលចេះតែខិតចូលមកដល់ទឹកដីខ្មែរសមាជិកក្រុមប្រឹក្សាខ្លមមើលកម្ពុជាលោករងឈុនមានប្រសាសន៍ថានៅថ្ងៃទី 15 ខែមិនិនាបង្គោលព្រំដែនភាគីច្រើនមានភាពមិនប្រក្រតីព្រោះបានចូលមកដល់ទឹកដីកម្ពុជា លោកមិនយល់ស្របនោះទេចំពោះការចុះកិច្ចព្រមព្រៀងរវាងកម្ពុជា វៀតណាមថា
បានផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរហើយរដ្ឋាភិបាលគួរពិចារណាឡើងវិញចំពោះករណីនេះលោករងឈុនបានមានប្រសាសន៍ថាត្រង់ថាគណៈកម្មាធិការព្រំដែនកម្ពុជាបានអះអាងថាមានគេចូលយើងអីនោះអត់ឃើញចូលទេតែសូមអភ័យទោស ឃើញតែចូលយើងទេបង្គោលព្រំដែនចំណុចមួយទៀតដែលយើងមានមន្ទិលសង្ស័យត្រង់ថាបង្គោលដែលបោះហើយឬត្រូវទៅបានរឹតបន្តឹងដោយអាជ្ញាធរមិនឲ្យតំណាងរាស្ត្រមិនឲ្យសង្គមស៊ីវិលមិនឲ្យប្រជាពលរដ្ឋចូលទៅមើលដល់នឹងទេហេតុនេះហើយដែលជាចំណុចរសើបថាក្រុមហ៊ុននឹងវាពុំតាន់មានភាពប្រក្រតី ហើយបានជាបិទបាំងមិនឲ្យសាធារណជនបានឃើញផ្ទាល់ភ្នែកពីព្រោះថាឃើញផ្ទាល់ភ្នែកធ្វើឲ្យប្រជាពលរដ្ឋទាំងអស់ទាំងសង្គមស៊ីវិលឯនោះមិនសប្បាយចិត្តពីព្រោះបង្គោលនោះវាបោះចូលទៅដល់ទឹកដីខ្មែរពិតប្រាកដមែនចា៎ហើយកាលពីថ្ងៃទី14ខែមិនិលឆ្នាំ2012គណៈកម្មាធិការកិច្ចការព្រំដែនកម្ពុជានិងគណៈកម្មាធិការកិច្ចការព្រំដែន ប្រទេសវៀតណាមបានចុះហត្ថលេខារួមគ្នាលើកិច្ចព្រមព្រៀងចំនួន2តាក់ទងការទទួលជំនួយពីភាគីវៀតណាមនិងការអនុវត្តលើអនុស្សរណៈយោគយល់គ្នាឆ្នាំ2016ស្ដីពីការផ្លាស់ប្តូរដីមួយចំនួននៅតាមបណ្ដោយព្រំដែនកម្ពុជានិងវៀតណាមតាក់ទងនឹងបញ្ហានេះលោកវ៉ាកំហុងប្រធានគណៈកម្មការកិច្ចការចម្រុះព្រំដែនកម្ពុជាបានថ្លែងថា កម្ពុជានឹងបានទទួលប្រយោជន៍ពីការចុះកិច្ចព្រមព្រៀងនេះលោកថាកម្ពុជានឹងបានទទួលផែនទី1ជាក់លាក់ដែលមានបង្គោលព្រំដែនដែលមានខណ្ឌសីមាព្រំដែនជាប់ព័ន្ធបង្គោលទៀតដែលអាចកំណត់ព្រំដែនមួយច្បាស់លាស់ពុំមានបាត់បង់ដីខ្មែរទេលោកវ៉ាកំហុងបានបញ្ជាក់ទៀតថាតាមរយៈកិច្ចព្រមព្រៀងស្ដីពីជំនួយអសំណងរបស់រដ្ឋាភិបាលវៀតណាមមកដល់មកឲ្យកម្ពុជាធ្វើឲ្យ ផលិតផលទីឋានលេខាព្រំដែនកម្ពុជាវៀតណាមដែលមានទឹកប្រាក់ចំនួន 500,000 ដុល្លារសហរដ្ឋអាមេរិកនោះគឺជាការបណ្ដេញថ្លៃកាលពីថ្ងៃសមភ័យទៅពីឆ្នាំទៅដែលធ្វើឲ្យក្រុមហ៊ុនអន្តរជាតិឈ្មោះ Blue ប៉ុន្តែដោយសារកម្ពុជាជួបបញ្ហាហិរញ្ញវត្ថុទើបធ្វើឲ្យស្មើឲ្យវៀតណាមជួយយ៉ាងណាក៏ដោយលោកសុនឆៃជាតំណាងរាស្ត្រមណ្ឌលភ្នំពេញគណៈបកសំរៀងស៊ី បានសម្ដែងការមិនពេញចិត្តថារដ្ឋាភិបាលមិនគួរទទួលយកអំណោយពីប្រទេសវៀតណាមនោះទេពីព្រោះវាជាការបញ្ជាក់ឲ្យឃើញថាកម្ពុជាគ្មានសមត្ថភាពធ្វើបង្គោលការពារទឹកដីរបស់ខ្លួនលោកសុនឆៃបានបន្តមានប្រសាសន៍ទៀតថាគេមិនដែលយកលុយប្រទេសដែលមានបញ្ហាព្រំដែនជាមួយឲ្យជួយទេព្រោះបោះបង្គោលក្តី ព្រោះវាបង្ហាញថាយើងមិនមានលទ្ធភាពគ្រប់គ្រាន់បញ្ជាក់ជាផ្លូវការនៅឡើយអំពីលក្ខណៈទឹកដីរបស់ខ្លួនមិនមានលទ្ធភាពផងដូច្នេះគេមិនយកទេហើយលុយ500,000 ដុល្លារហ្នឹងរដ្ឋាភិបាលខ្មែរគួរតែមានលទ្ធភាពខ្លួនឯងសុខចិត្តឲ្យគេជួយអីផ្សេងគេមិនដែលធ្វើឲ្យរបងឲ្យជួយគូផ្លង់ធ្វើផ្ទះឲ្យបែបហ្នឹងទេលោកវ៉ាកំហុងបានបញ្ជាក់ថាបង្គោលព្រំដែន កោករវាងប្រទេសកម្ពុជានិងវៀតណាមមានចំនួន316បង្គោលដែលបង្គោលខ្លះជាបង្គោលទោលនិងខ្លះជាបង្គោលភ្លោះអាស្រ័យទៅតាមទីតាំងភូមិសាស្ត្រលើទីតាំងជាក់ស្ដែងដែលបង្គោលនីមួយៗសាងសង់ពីថ្មក្រានីតយ៉ាងរឹងមាំដែលចំណាយថវិកាចំនួនជាង16លានដុល្លារហើយភាគីទាំងពីរនឹងបញ្ចប់ការបោះបង្គោលព្រំដែននៅបំណាច់ឆ្នាំ2012លោកបានបន្តថា ខេត្តនៅតាមបណ្ដោយព្រំដែនប្រទេសទាំងពីរគឺមានខេត្តកំពង់ចាមខេត្តស្វាយរៀងនិងខេត្តតាកែវកំពុងមានបញ្ហាស្មុគស្មាញច្រើនជាងប្រជាពលរដ្ឋម្នាក់រស់នៅភូមិបាក់ដៃឃុំគោកធ្លកស្រុកអង្គបុរីខេត្តតាកែវដែលរស់នៅចម្ងាយ1គីឡូម៉ែត្រពីព្រំដែនកម្ពុជាវៀតណាមបានត្អូញត្អែរថា ជនជាតិវៀតណាមបានចូលមករកស៊ីនៅក្នុងទឹកដីកម្ពុជាយ៉ាងអនាធិបតេយ្យនិងគ្មានការអន្តរាគមន៍ពីអាជ្ញាធរឡើយហើយលោកក៏បានបន្តទៀតថាយើងឲ្យគេបោះឆ្នោតឲ្យវាត្រឹមត្រូវវាពិតប្រាកដកុំឲ្យខ្មែរចេះតែភ័យពីព្រោះព្រំដែន
tam khiêm mộc nơ tin ní mộc phay chnam hai khơn té cơ chô tạch tạch rô hột ca bì môn ngay xong mộc phay tố ca môn nơ chngái dù mộc riêng chật tay khiêm đô chật ngọt đài ca bì thang ngay tì bà môn khai mịn ní chnam bì bòn đập bì môn trái rô tha bì ba bà tê tiang bì cư รัฐมนตรีกระทรวงการบอร์เตเวียดนามลูกพันบังมิงนังรัฐมนตรีกระทรวงมหาดไทยลูกซอกเฮงก่อบ้านจูบไปเพื่อสร้างเนี่ยนักนงมหาสันติบัตรสหปฏิบัติการนังอ่ะพิวัตบรรดาแคทจวบพรมแดนกัมพูชีเวียดนามเลือกตีประปีนักประเทศเวียดนามได้การจำนวนนุกเก็บบันดาสำคัญตะเลแคทจำนวนมาเผยได้ในจวบพรมแดนเพื่อกี่เตียงปีบันเจงศึกได้ประกาศรวมจำนวนดับปีจำนวนดาวกัมพูชีเวียดนามบันพร้อมเรียนคณีมีโดยเจี๊ยปงเริงปัญหาสันติสุขนังสวัสดิภาพดับบันจวบพรมแดนอาภิวัตเศรษฐกิจสังคมชีวภาพรู้เหนือระบบประชีพบรอดนังบังการตุ่มเนตตุ่มน้องสามกีเพียประเวียงกัมพูชีนังเวียดนามเตียดพองจ้าเนียงชมสมจูนกัมพูชีนี่แต่ดาวบองรัฐีได้โลกนังอันปรมิญจูนดาวเปรมตุรตัวที่มันต่อไปเตียจ้ามุตรัยปะประชังรกมชุ